ព័ត៌មានបន្តនេះគឺនៅរាជធានីភ្នំពេញយើងទេបាទគឺថាមានអតីតឧត្តមទីប្រឹក្សាផ្ទាល់របស់សម្តេចកងព្រះនរោត្តមរណឌិតប្រធានគណៈបព្វហ្វុនពេជ្រត្រូវបានមន្ត្រីកងរាជវរហ័តកោះឲ្យចូលខ្លួនបាទនឹងហើយមិនដឹងជាកោះឲ្យចូលខ្លួនរឿងអីទេបាទហើយមិនដឹងជាគាត់ធ្វើអ្វីខុសឬមិនធ្វើអ្វីខុសយើងក៏អត់ដឹងដែរបាទព្រោះថាអត់ទាន់បានចូលឆ្លើយទេកម្រោគឺចូលឆ្លើយតែអខានទៅវិញបាទអញ្ចឹងប្រភពព័ត៌មានបានឲ្យដឹងថាមន្ត្រីនគរបាលកងរាជវរហ័តរាជធានីភ្នំពេញបានធ្វើដីកាកោះអញ្ជើញលោកមីតសំរួលអតីតឧត្តមទីប្រឹក្សាផ្ទាល់សម្តេចក្រព្រះនរោត្តមរណឫទ្ធិប្រធានគណៈបព្វហ្វុនស៊ិនប៉ិចឲ្យចូលបំភ្លឺការពិព្រឹកថ្ងៃទី29ខែតុលាឆ្នាំ2018ប៉ុន្តែដោយសារថ្ងៃនោះគឺចប់ថ្ងៃបុណ្យចូលក្រុងរាជសម្បត្តិរបស់ព្រះមហាក្សត្រក៏លើកពេលទៅថ្ងៃទី31ខែតុលាខាងមុខនេះវិញបាទយោងតាមលិខិតកោះអញ្ជើញបានឲ្យដឹងថាលោកមីតសំរួលបាទគាត់ឈ្មោះមីតសំរួលអតីតឧត្តមក្រុមប្រឹក្សាអតីតឧត្តមទីប្រឹក្សាផ្ទាល់សម្តេចក្រុមព្រះត្រូវបានលោកស្រីនិតពៅប្តឹងពាក់ព័ន្ធនឹងការរកស៊ីទិញលក់ដីបាទអញ្ចឹងលិខិតកោះនោះគឺចេញដោយលោកឧត្តមសេនីយ៍ខេនសវណ្ណមេវិជាការរងកងរាជវរហ័តរាជភិបិញកាលពីថ្ងៃទី19ខែតុលា2018ជាមួយគ្នាដែរលោកមីតសំរួលក៏បានសំណូមពរទៅដល់មន្ត្រីកងរាជវរហ័តថាសូមរកយុត្តិធម៌ជូនគាត់ផងព្រោះថាគាត់មិនបានធ្វើអ្វីៗទៅតាមបណ្ដឹងរបស់លោកស្រីនិតពៅនោះទេបាទនឹងក៏អត់បានឆ្លើយទេប៉ុន្តែគាត់ឈរនៅខាងមុខកងរាជវរហ័តគាត់បានមានប្រសាសន៍អញ្ចឹងគាត់ថាសូមឲ្យមន្ត្រីកងរាជវរហ័តមេត្តារោគយុទ្ធធម៌ជូនគាត់ផងព្រោះថាគាត់មិនបានធ្វើអ្វីៗដោយបណ្ដឹងរបស់លោកស្រីនិតពៅនោះទេអញ្ចឹងព័ត៌មាននេះយើងចាំមើលថាតើក្រោយពីការសួរយកចម្លើយពីសំណាក់មន្ត្រីនគរបាលក៏អមន្ត្រីកងរាជវរហ័តរាជភិបិញនៅថ្ងៃទី31ថាតើបានលទ្ធផលយ៉ាងណាហើយព័ត៌មាននេះដាក់ទៀតគឺថាទូទាស់ធានអឹមមិនអាចតំណាក់តំណងលោកស្រីនិតពៅដែលជាដើមមិនដឹងបានទេអញ្ចឹងយើងរងចាំមើលថាតើបណ្ដឹងនឹងមានយុត្តិធម៌ឬកម្រិតណានោះគឺយើងរងចាំបន្តទៀតចាំដឹងថាមិនដឹងនោះប្តឹងពីអ្វីខ្លះហើយបានប៉ះរកត់យ៉ាងណានោះយើងអត់បានដឹងដែរតែយើងនឹងអាចថាដឹងនៅពេលបាទជាថ្ងៃ31ថ្ងៃ31បាទឬអាចថ្ងៃ1បាទហ្នឹងហើយព្រោះថាបច្ចុប្បន្ននៅពេលកន្លងមកក៏ធ្លាប់មានដែរបាទបណ្ដឹងមួយសន្លឹកធ្វើឲ្យមានអ្នករងគ្រោះក៏មានដែរអញ្ចឹងសូមឲ្យមន្ត្រីនគរបាលយុត្តិធម៌ទាំងអស់ចាត់ការទៅតាមនីតិវិធីធ្វើយ៉ាងណាឲ្យសមតាមច្បាប់បាទមើលពិនិត្យឯកសារត្រឹមត្រូវគ្រប់ជ្រុងជ្រោយហើយនឹងការចំណោទនោះវាខុសគ្នាបាទន័យថាគួរតែលើកការចោទទៅបាទបាទបើមិនជាបន្តទៀតធ្វើឲ្យថ្ងៃក្រោយទៅចុងមិនដឹងទៅប្តឹងដើមមិនដឹងទៅវិញបាទន័យថាធ្វើឲ្យមានបន្ទុះសារាយតទៀតបាទហើយយើងត្រូវបញ្យលណែនាំនៅពេលដែលយើងឃើញឯកសារដើមចោមឲ្យត្រុកព្រំជ្រោយហើយបាទន័យថាមន្ត្រីសមត្ថកិច្ចបាទន័យថាគឺជាមន្ត្រីយុតិធម៌បាទបាទន័យថាយុតិធម៌ហ្នឹងគឺយើងទទួលមិនដឹងពីគេប៉ុន្តែយើងមើលយើងសាកសួរគេគ្រប់ហេតុផលមិនមែនយើងទៅចាក់ចោទបាទកើតរឿងឯងបាទដើម្បីអូខ្ញុំសោកលុយនេះឯងប៉ុណ្ណេះនេះឯងជួយធ្វើម៉េចបកាច់បខូចគាត់ឲ្យបានយកទៅដាក់ពន្ធនាគារហ្នឹងបាទកុំធ្វើអញ្ចឹងឲ្យបាទកុំធ្វើអញ្ចឹងបាទជឿជាថ្ងៃក្រោយអស់លោកនឹងទទួលវិន័យដែលខ្លួនឯងដែលសារអស់លោកចូលជាមន្ត្រីនគរបាលយុតិធម៌នេះសិតត្រូវចូលស្បត់ទាំងអស់បាទប្រយ័ត្នពាក្យសម្បត់នោះគឺតបមកស្នងយើងវិញហើយបាទអញ្ចឹងរឿងនេះទុកឲ្យមួយអន្លើសិនចា